This dome is the light one in the world. Nobody make dome like that. I think too much money. And that dome just counts, play concert, like, yeah, concert. Yep. Las Vegas, កន្លែងស្ពិនលុយកន្លែងសុភមង្គលកន្លែងអត់សុភមង្គលបាទកន្លែង rip off កន្លែងត្រូវបានគេកោបាទនិយាយត្រង់មកខ្មែរកូនជិនរៀមបាទជីវិតបាទជីវិតគឺថាវាអញ្ចឹងឯងបាទយើងខំរកស៊ីបានប្រាក់មកក៏យើងមកចំណាយទៅប្រោះការតបតែងការបំរើរបស់របរតាំងពីហូថែលតាំងពីកន្លែងលេងតាំងពីកន្លែងដើរស្អាតបំបាទស្អាតមែនទែនបងប្អូន People around the world បាទមក Las Vegas អនុងបងនំបងប្អូនដឹងដឹងថាហេតុអីបានពិភពលោកគេមកលេង Las Vegas ព្រោះបើពិភពលោកគេមានដូច Las Vegas គេមិនមកទេបាទបងប្អូនរបស់ឲ្យក្តោយតាมันមាននៅផ្ទះគេมันមាននៅស្រុកគេมันមាននៅទ្វីបគេបាទគេមកដល់ហ្នឹងបានន័យថាកន្លែងហ្នឹងបានន័យថាវាអស់ចាកន្លែងហ្នឹងវាបាទកន្លែងហ្នឹងអត់មានណាមានបាទជារៀបខ្ញុំនិយាយខុសត្រូវនេះគឺថាជាបាទការវិភាគរបស់ខ្ញុំទេបាទដល់ Las Vegas ហ្នឹងดูดับไปให้โดยในรีสอร์ทนั่งโฮเทลได้ขยมเนานั่ง all marble ควยอ้อให้เจียงพนมบ่าควยอ้อให้ทมอพนม marble ยกมาไอ้ตา marble นั่งจุนานั่งนุ่งปฏินั่งจุนาเมาปีปฏิกราวเตียนบ่าคือแต่ละ all maintain บ่าบ่าวโอนโดยยำเจรียบจังบ่ายึงมีนอากาศបាទមានឱកាសគួរបាទមិនមែនថាឲ្យបងប្អូនមកកន្លែងថ្លៃនេះមានឱកាសគួរដែរឲ្យស្គាល់កន្លែងនេះកន្លែងនោះបាទខ្ញុំចង់ជារៀបមួយប្រាក់គឺអ្នកបន្តឲ្យអ្នកមិនចប់យើងមានប្រាក់យើងបន្តដែរទៅដល់កាហែងមេឃយានាក៏ចេះទៅដល់យើងអស់ប្រាក់វិលមកកន្លែងដើមយើងវិញបាទយើងបានន័យថាប្រាក់វាមានឡងវាមាន distance វាបាទវាមានរយៈពេលមានចម្ងាយវាបាទវាមានចម្ងាយផងវាបាទប្រាក់5រៀលវាទៅដល់ណាប្រាក់10រៀលវាទៅដល់ណាបាទនេះក្រាន់ណថាជាទស្សនៈទេបាទតាទៅពីអត់តាទៅពីបាទប្រាក់គឺថាវាវាវោះយើងឲ្យដើរបើនៅជួនកាលខ្លួនយើងផ្ទាល់យើងមានប្រាក់យើងអត់ដើរយើងហ៊ានអត់ដើរបាទណែយើងអ្នកមានប្រាក់មិនដើរដល់អ្នកអត់ប្រាក់ចង់ដើរបាទតែអញ្ចឹងគេចាំបានថាយើងតែងតែធ្ងោថាអូជីវិតខ្ញុំវេទនាជាងគេបងប្អូនបងប្អូនតាន់បានឃើញថាមានគេវេទនាជាងយើងទៀតកុំឲ្យធ្ងោមានគេវេទនាជាងយើងបាទ
មានគេសប្បាយជាងយើងមានគេរងទុក្ខជាងយើងបើជីវិតគឺវាជាជីវិតឯកជនបាទកុំលើកយកបាទទស្សនៈខ្លួនថាខ្លួននឹងក្រជាងគេខ្លួនវេទនាជាងគេខ្លួនឆ្លាតជាងគេខ្លួនចេះជាងគេខ្លួនប្រកាយជាងគេមិនមានដីលោកនេះបាទពាក្យថាចេះជាងគេឆ្លាតជាងគេមានជាងគេមិនទេបាទក្រាន់ទៅថាវា different way គេឆ្លាតខាងនេះយើងឆ្លាតខាងនោះគេបាទលងងខាងនេះយើងលងងខាងនោះបាទចឹងបានថាពិភពលោកបងប្អូនកំរយុត្តិធម៌មិនមានទេយុត្តិធម៌វាមិនមានទេបាទក្រាន់ទៅថាយើងទទួលយកអ្វីដែលយើងទទួលយកបានតែប៉ុណ្ណឹងឯងតើយើងចង់យកក៏បានយើងមិនចង់យកបើគេឲ្យយើងយើងយកបើគេមិនឲ្យយើងក៏យើងអត់ដែរបាទចឹងបានថាហើយពាក្យថាត្រូវនិងខុសក៏គ្មានដែរបងប្អូនពិភពលោកនេះมันមានតែត្រូវហើយនិងខុសព្រោះម្នាក់ម្នាក់យល់ថាត្រូវត្រូវរៀងខ្លួនដែរចឹងម្នាក់ម្នាក់ take own ត្រូវបាទ take own right nobody wrong បាទ this world don't looking for justice កំរយុត្តិធម៌มันមានទេក្រាន់ថាតែយុត្តិធម៌យើងកុំអោយយើងប្រឹងរកទៅតាមសមត្ថភាពយើងបើថាយើងរកបានប៉ុណាយកប៉ុណ្ណឹងទៅកុំតូចចិត្តប្រយុទ្ធធរវាមានតម្លៃវាដូចគេដាក់លក់ក្នុងផ្សារអញ្ចឹងបាទយើងអត់មានប្រាក់យុទ្ធធរក៏មិនមានអ្នកមានប្រាក់យុទ្ធធរមានបាទគឺថាគេយកប្រាក់ទៅទិញយុទ្ធធរតែយើងយកទឹកភ្នែកការយំសោកបោកសំរែងទួញសោកទៅរកយុទ្ធធម៌រកមិនឃើញទេបាទព្រោះពិភពលោកវិចាយប្រាក់វិចាយលុយបាទអញ្ចឹងបានថាបងស្រឡាញ់អូនបងអត់មានប្រាក់ទេបងមានបេះដូងស្មោះត្រង់ហួសកាលហើយបងប្អូនគេមិនត្រូវការបេះដូងស្មោះទៀតទេគេត្រូវការប្រាក់ហើយបើអ្នកនោះមានប្រាក់ហើយបេះដូងស្មោះទៀតនោះអនុដបលបងប្អូនហនុរត់ល្អមែនទេបាទអើនិយាយទៅវាចេះតែនិយាយបាទក្រណាត់ជ្រាបនេះនៅ floor 42នៅ Palazzo Hotel Resort បាទនៅ Las Vegas ខែបាទ5ថ្ងៃទី13ឆ្នាំ2024ត្រូវថ្ងៃច័ន្ទបាទថ្ងៃហ្នឹងវិលទៅផ្ទះវិញហើយបាទដូចខ្ញុំជ្រាបអញ្ចឹងតើអស់ប្រាក់វិលទៅកន្លែងដើមវិញហើយបងប្អូនចឹងបានន័យថាប្រាក់វាកំឡត់ចំហៀនយើងបាទហើយការងារខ្ញុំសុំនិយាយឲ្យខ្លីការងារដែលយើងធ្វើរាល់ថ្ងៃបំណងយើងប៉ងធ្វើអីចង់បានអីចង់កើតជាស្អីគឺសង្ខារអាយុជីវិតវាអ្នកកំឡត់បាទតែដល់ថ្ងៃដល់ខែឡាយយើងចប់បាទមូលចេញពីពិភពលោកនឹងអ្វីអ្វីក៏ចប់ត្រឹមនឹងដែរបាទប្រាក់អ្នកវាស់ឲ្យដើរជីវិតអ្នកកំឡត់មុខតម្លែងបំឡងប៉ងប្រាថ្នាអ្វីនឹងគឺចប់ត្រឹមថ្ងៃនោះបាទម៉ោងដល់ខែនោះគឺចប់បាទអរគុណបងប្អូនដែលតាមដាន YouTube ខ្មែរកោតែនៅទៅដល់ទីណាបំណងយល់ទស្សនវិជ្ជាហើយបើថា
ដែលទស្សនៈខ្ញុំវាខុសវាត្រូវអីសូមអធិស្ឋានស្រ័យសូមអត់ទោសឲ្យខ្ញុំបាទព្រោះនិយាយនេះគេហៅគ្រប់បាទអាមេរិកក៏ថា high class low class middle classបាទវា fit all ដែល one fit all បាទបងប្អូនទៅទិញ t-shirt ដល់ទៅគេដាក់ one fit all មកថតស្គមខ្វះទៀបពាក់ទៅត្រូវទាំងអស់បាទដល់អញ្ចឹងការនិយាយស្ដីរបស់ខ្ញុំគឺថាបងប្អូនខ្លះចូលចិត្តបងប្អូនខ្លះចូលចិត្តបងប្អូនខ្លះយកទៅអនុវត្តបងប្អូនខ្លះមិនយកអនុវត្តអានឹងរឿងបងប្អូនមិនមែនជាកំហុសខ្ញុំទេបញ្ហាគឺបងប្អូនទេបងប្អូនតែខ្ញុំអត់មានបញ្ហាអីទេខ្ញុំគ្រាន់តែអ្នកនិយាយអ្នកមានទស្សនៈទេបើត្រូវខុសគឺលើបងប្អូនហើយបាទគ្រាន់តែថាយើងស្ដាប់ច្រើនពាក្យណាដែលវាខុសយើងគាត់ចោលពាក្យណាត្រូវយើងយកទុកខ្លួនយើងកសាងហើយពាក្យទាំងអស់នេះនៅខ្ញុំនិយាយបែរជាជួយដល់ក្មេងចំនួនក្រោយ new generation ទេបាទ old generation ចាស់ចាស់នឹងវាផុតហើយបាទវាអត់មានកែអត់មានធ្វើអីកើតទេបាទអរគុណជារៀបរៀងសូមជូនពរពី Last Speaker ថ្ងៃ Last Day បាទថ្ងៃបង្ហើយបាទ Goodbye Last Day បាទ Goodbye Last Speaker Goodbye Palazzo Goodbye all everybody working in the Last Speaker You do a good job You do a nice job You take care of us Yeah អរគុណច្រើនបាទហើយក៏បានជួបបងប្អូនខ្មែរដែលមកទៅក៏បានជួបគ្នានៅឡាស្វេកាសក៏អរគុណសូមជូនពរសូមយើងទាំងអស់គ្នាសុខសប្បាយយើងទាំងអស់គ្នាស្រឡាញ់គ្នាគោរពរាប់អានគ្នាបាទមានតែស្រឡាញ់ហើយនិងគោរពទេដែលធ្វើឲ្យពិភពលោកមានសន្តិភាពបាទអរគុណជារៀបលាសុខសប្បាយពាក្យថ្មីយើងនិយាយតើដែលបងប្អូនគឺវាអោអោដេតនេះគឺវាមិនថាមានភ្លើងវាមានផ្សែងបាទអាននេះអត់ទេបងប្អូនភ្លើងដាច់ភ្លើងឆេះបាទបងប្អូនមើលតតនេះទៅបាទដាច់ភ្លើងឆេះបើអត់មានផ្សែងទេបងប្អូនភ្លឺភ្លឺបាទបានភ្លឺជារបៀបដែលជាលោកយ៉ាងឯងនេះហើយដែលថាអ្វីអ្វីវាមិនចេះទៅត្រូវតាមកាលវេលាទេបាទនេះគឺមានភ្លើងអត់ផ្សែងបងប្អូនតកាស្រែងមានឆ្នាំលៀបបាទយ៉ាងម៉េចនឹងមានភ្លើងតែមានផ្សែងកើតស្រែងបង្កដល់ឆ្នាំលៀបទៅកាន់ស្រីមានឆ្នាំលៀបបាទគឺស្រុកតបបានក្រានតែរៀបកាលវេលាយើងចេះតែនិយាយដោយដូចមុននៃធុបនំមិនដែលធំជាងនាលបាទដល់លើនំធំជាងនាលជួនកាលវៃខ្លាំងខ្លាំងបាទខ្លាំងមិនបានទេរង្វាស់រង្វាល់ខ្លាំងមិនរួចទេផែនដីនំគេគេប៉ិនចេះដីណែបានដៃបងប្អូនមានពុកខ្លាំងបានដែរបងប្អូនណាខ្ញុំមិននិយាយប្រចាំនឹងពាក្យអរំបានដោយតាអ្នកឯងមិនលើកផែនដីរួចបងប្អូនណាឥឡូវគេលើករួចផែនដីបងប្អូនគេធ្វើកសលវិច័យលើកម្នាក់ម្ដុំម្នាក់ម្ដុំមនុស្សមកកោតនឹងលើករួចណាមិនមក
បាននិយាយលេងទៅខ្លួនមិនប្រចាំនឹងពាក្យបរមបរាណបណ្ឌិតក្រាន់ថាលើនឹងស្រុកខ្មែរយើងបាទយើងទៅតាមកាលវេលាហើយបាទកូនចៅអីតារមមិត្តមិត្តប្រុសមិត្តស្រីមុនហើយមិនដូចមុនណែឪពុកម្ដាយចាប់ទឹមចាប់រកគូឲ្យមានទេបាទគេថាទុកដាក់កូនចៅមើលផៅសន្តានឡើយគេមិនបាច់មើលខោលេងចោលយកមួយទៀតបាទឥឡូវនេះគេធ្វើខ្លីៗមិនវែងទេរឿងយើងពីតើយើងធ្វើវែងពេកបាទការ2យប់2ថ្ងៃ3យប់3ថ្ងៃស៊ីអស់គោ1 2ជូអស់គោ5ដល់ឡើយការនៅឡាស់វេកាចឹកបាយគ្នាជួយគេគេមានកន្លែងមេរីតឲ្យ license ចាប់ដៃបាទអស់100 200ទេបងប្អូនបាទងាយចឹងវាស្រួលបាទពីពពលគេធំគេពន្យួយមិននៅទូទៅបាទបាទមានរីប្លាយសិនចប់ហើយបាទបើអានណែគេនាំគ្នាដឹកដៃចូលមីតាណុលញ៉ាំណែបីណៃម្នាក់មួយទៅហើយយើងលេងពីយប់3ថ្ងៃអីយើងមានណាអូតបតៃមកវេកាកាអស់មកចាំថតបែកូនបងណាបាទកូនមកអញ្ជើញចាំកូនណាកូនមកហើយអត់មកទៅហើយ